បុណ្យកុសលដែលខ្ញុំបានធ្វើហើយ ចូលបានដល់ទេវតាដែលថែរក្សាខ្ញុំញាតិក្នុងសង្សារវដ្តទាំងអស់ម្ចាស់កម្ពីដែលធ្លាប់ជាប់ជំពាក់វិញ្ញាណខ្មោចអនាថា សូមអនុមោទនាទទួលយកចំណែកបុណ្យនេះផងចុះខ្ញុំប្រកាសណាប្រាថ្នានៅសេចក្តីសុខនិងសម្បត្តិមនុស្សនាពេលបច្ចុប្បន្ននិងប្រាថ្នានៅសម្បត្តិព្រះនិព្វាននាអនាគតជាតិកែវភ្នែកឃើញច្បាស់តែនឹងធម៌គ្រប់ជាតិកុំឲ្យមានការភ្លេចភ្លាំងវង្វេងឲ្យសោះ។